នេះបងជួយបងតោងនៅខែទីទៀតបាក់ម៉ានចាកា3000បង2 5000ប៉ណ្ណោះបងបាទមើលពីរយអីមួយទេអូមិនចាក់គូទៅបងអូមិនចាក់គូទៅបងមកលឿនពីបងចាក់ទៅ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 I'm going to go to the next one.